ឃើញខ្ញុំដើរលេងនគរសង្ក្រានមិញបាញ់លុយស្រួលចាយលុយស្រួលអត់ដោយសារតែខ្ញុំប្រើ ABA ថ្ងៃនេះបានមកលេងល្បែងប្រជាប្រិយមើលរបាំខ្មែរយើងនៅនគរសង្ក្រានហើយក៏បានធ្វើការដើរទិញអវ៉ាអវ៉ាន់តាមស្តង់នៅក្នុងនគរសង្ក្រាននេះតង់ណាក៏មាន ABA ដែរនិយាយទៅគ្រាន់តែ scan បាញ់លុយលឿនខ្លាំងមែនទែននៅណាកន្លែងណាពេលណាក៏គេ scan បាញ់លុយតាម ABA Mobile ដែរនិយាយទៅខ្ញុំដើរទិញអីមិញហ្នឹងគឺ scan ស្រួលមែនទែនហើយគេមាន ABA Mobile KHQR គ្រប់ទម្រង់ហ្មងមានទាំងអាបញ្ឈរមានទាំងអាពាក់កដោយសារតែ ABA Mobile គឺទំនើបហើយងាយស្រួលប្រើខ្លាំងមែនទែនសំខាន់គឺ free ទៀតអញ្ចឹងគឺអត់ចម្លែកទេដែលមានគេប្រើប្រាស់ច្រើនហ៎ដល់ពេលមានគេប្រើប្រាស់ច្រើនអញ្ចឹងទៅងាយស្រួលដល់ខ្ញុំនេះអ្នកប្រើ ABA ដែរគ្រាន់តែ scan បាញ់លុយភ្លាមចូលភ្លាមហ្មងអ្នកលក់ក៏អត់ពិបាកអ្នកទិញក៏អត់ពិបាកដែរបើសិនជាអ្នកគ្នាបង្កើតគណនី ABA ឥឡូវនេះនឹងមានឱកាសឈ្នះទូរស័ព្ទដៃ iPhone 17 Pro Max 2គ្រឿងបញ្ជាក់សម្រាប់ iPhone 17 Pro Max នេះដែរគឺគេចាប់រង្វាន់2គ្រឿងជារៀងរាល់ខែឬក៏ម៉ូតូ Honda Dream មួយគ្រឿងហើយ promotion នេះដែរគឺមានចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី7ខែកក្កដាអញ្ចឹងបើសិនដល់គ្នាចាប់ដើមបង្កើត account ឥឡូវហ្នឹងអាចមានឱកាសឈ្នះរង្វាន់ធំធំខ្លាំងមែនទែនបងសម្រាប់ការបង្កើតគណនី ABA គឺបង្កើតបានភ្លាមភ្លាមត្រូវអត់ ភ្លាមភ្លាមអូនគ្រាន់តែមានតាជាប័ណ្ណស៊ីនហើយប៉ាសពតក៏បានដែរអញ្ចឹងបើកភ្លាមបានភ្លាម ប៉ុន្តែបើសិនជាអ្នកគ្នាគឺជាអ្នកដែលប្រើ ABA ស្រាប់ហើយក៏អាចមានឱកាសឈ្នះរង្វាន់ជាច្រើនដែរនិយាយទៅឲ្យតែប្រើ ABA គឺអត់មានខកម្ដងទេយើងមានរង្វាន់មាន promotion ជាច្រើនហ្មងសម្រាប់អ្នកដែលគាត់ដែលមានគណនី ABA ប្រើស្រាប់ហើយអ្នកនរគ្នាក៏អាចទទួលបានប្រាក់រង្វាន់ភ្លាមភ្លាមដែរពី ABA ដោយគ្រាន់តែណែនាំមិត្តភ័ក្តិបងប្អូនឲ្យចុះឈ្មោះប្រើគណនី ABA ម្នាក់បាន5000រៀលអញ្ចឹងបើបាន2នាក់បាន10000រៀលអញ្ចឹងសាកសម័យមើលបើសិនជាហៅបាន100នាក់គុណលុយមើលលុយសុទ្ធហ្មងជារៀងរាល់ខែ ABA នឹងធ្វើការចាប់រង្វាន់ដែលរង្វាន់ណាគឺរហូតដល់4លានរៀលហើយដើម្បីឲ្យមានឈ្មោះចូលចាប់រង្វាន់ហ្នឹងណាអ្នកនរគ្នាគ្រាន់តែណែនាំឲ្យនរណាគេម្នាក់បើកគណនី ABA Mobile គ្រាន់តែណែនាំបានម្នាក់ភ្លាមឈ្មោះរបស់អ្នកនរគ្នានឹងលោតចូលក្នុងការចាប់រង្វាន់ហើយហើយរង្វាន់មិនមែនមានតែមួយទេគឺមានរហូតដល់9រង្វាន់9រង្វាន់អាចមានឱកាសច្រើនដែរអញ្ចឹងអ្នកនរគ្នាចាំកាលទៀតធ្វើការណែនាំមិត្តភ័ក្តិបងប្អូនឲ្យបើកគណនី ABA ឥឡូវហ្នឹងហើយប្រើ ABA ទំនើបឈានមុខងាយស្រួលហើយថែមត្រូវទេវតាឆ្នាំថ្មីនាំលាភសំណាងឈ្នះ4លានរៀលពី ABA ទៀតអញ្ចឹងកុំភ្លេចណែនាំគេឲ្យបើកគណនី